Hello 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 បងប្អូនទាំងអស់គ្នាថ្ងៃនេះបងមានរបស់ថ្មីមកអួតណានិយាយទៅបងប្អូនជីដូន 1L600 Pro គេហៅ CK19 Pro និយាយទៅថាដូចគ្នាតាំងពីទំហំកាបូបដ្រូនហើយអ្នកដ្រូនពីរហ្នឹងបងប្រៀបធៀបគ្នាឲ្យមើលគឺថាដូចគ្នាបេះបិទហ្មងគេហៅថាបងប្អូនជីដូនមួយគ្នាអញ្ចឹងតៃឡេអីគឺយើងមើលទៅសឹងថាច្រឡំគ្នាហ្មងដូចគ្នាបេះបិទខុសតែអសកន្លែងគេដាក់ឲ្យយើងប្រើតិចតួចចឹងណាហើយឥឡូវបងមកបង្ហាញអលច្រឡំសំទោសCK19 Pro ជាប្រភេទដ្រូនដែលទៅនឹងចេញថ្មីអាចនិយាយបានថារូបរាងនឹងវាដូច L600 Pro ស្ទើរតែ 99% ហើយខុសតែកាមេរ៉ាទេកាមេរ៉ាគឺគេផលិតមកក្រោយនេះគឺលក្ខណៈថា 3-axis gimbal អាចថតប្រើការបានហើយបងប្អូនទាំងអស់គ្នាអង្ការទិញ L600 Pro ហ្នឹងសួរបងថាអញ្ចឹងបងបើសិនជា L600 Pro វាមាន gimbal នឹងលយមិនទៅហើយឥឡូវនេះគឺប្រភេទ CK19 Pro នេះវាចេញមករូបរាងដូច L600 Pro បេះបិទហើយមាន gimbal មានគេហៅថា 3-axis gimbal តែម្ដងហើយអាចឲ្យបងប្អូនទាំងអស់គ្នាយកទៅថតប្រើការបានចង់ដឹងតម្លៃអត់ថាតម្លៃមែនតានាតម្លៃមកធូរឲ្យបងប្អូនទាំងអស់គ្នាទិញយកទៅលេងហើយប្រភេទថ្មីនេះគឺបងយកមកស្តុកដំបូងនឹងគឺបងធ្វើ promotion ឲ្យបងប្អូនទាំងអស់គ្នាទៅតែតម្លៃពីទូមកក្តៅក្តៅទេបងប្អូនទាំងអស់គ្នាចង់ដឹងសូមឆាតចូលពេកណាបងមានតម្លៃពិសេសឲ្យមួយចាស់មួយថ្មីមានតម្លៃពិសេសឲ្យដូចគ្នាអរគុណច្រើន